ហ្វីលីពីនហាមចាប់ខ្សែរឿងអន្តជាតិក្រោយពីរឿងនេះបានបញ្ហាផ្នែកទីสมុតចិនខាងត្បូងសរុបទៅតាមការទៀមទាត់របស់ប៉េកាំងប្រទេសហ្វីលីពីនបានហាមឃាត់ការចាប់ខ្សែភាពយន្ត Hollywood មួយដែលមានចំណងជើងថាអន្តជាតិ ក្រោយពីមានឈុតមួយដែលបញ្ហាអំពីផែនទីនៃចំនួនសមុតចិនខាំងត្បូងកាហាមខត់នេះគឺបានកាត់ឡើងភ្លាមភ្លាមបន្ទាប់ពីប្រទេសវៀតណាមដែលជាភាគីទីមទាមួយផ្សេងទៀតនៅសមុតចិនខាំងត្បូងក៏បានហាមខត់នៅខ្សែភាពយន្តរបស់ក្រុមហ៊ុន Sony Picture ដែលសម្ដែងដោយតារាសម្ដែង Tom Holland និង Matt Wolff វាត្រូវបានចេញផ្សាយនៅប្រទេសហ្វីលីពីនកាលពីថ្ងៃទី23ខែកុម្ភៈ ឈុតមួយមានរយៈពេល2វិនាទីនៅក្នុងខ្សែភាពយន្តមានរូបភាពនៃផែនទីដែលបានបញ្ជាពីខ្សែបន្ទាត់ក្រហម9ចំណុចដែលស្របល់អំពីការเตรียมទីរបស់ចិននៅสมុតចិនខាងត្បូងដែលជាផ្លូវទឹកយុទ្ធសាស្ត្រ ក្រសួងការបរទេសរបស់ប្រទេសហ្វីលីពីនបានបង្រាយនៅក្នុងសិក្ដីថ្លែងការមួយថាឈុតនោះគឺផ្ទុយទៅនឹងផលប្រយោជន៍របស់ជាតិខ្សែបន្ទាត់រាងអក្សរ U គឺជាលក្ខណៈពិសេសមួយដែលត្រូវបានប្រើប្រាស់នៅលើផែនទីរបស់ចិនដើម្បីបង្ហាញអំពីទឹកដីដែនសមុទ្ររបស់ពួកគេនៅក្នុងតំបន់ដែលស្ថិតនៅកន្លែងដែលកោះតៃវ៉ាន់វៀតណាមប្រ៊ុយណេនិងម៉ាឡេស៊ីហ្វីលីពីនសុទ្ធតែមានការទាមទារឋានៈជារបស់ពួកគេ សក្ដិសមរេចនៅក្នុងឆ្នាំ2016ដោយតលាការមច្ឆតកម្មនៅទីក្រុងឡាអេបានច្រានចោលការអះអាងរបស់ប្រទេសចិនមានសុពលភាពចំពោះផ្លូវទឹកស្ទើរតែទាំងមូលដែលតំណែងមានតម្លៃប្រហែល3000ពាន់លៀនដុល្លារនៃពាណិជ្ជកម្មឆ្លងតាមកប៉ាល់ឆ្លងកាត់ជារៀងរាល់ឆ្នាំ ក្រុងប៉េកាំងមិនបានចូលរួមដំណើការរបស់ទូឡាការនិងមិនបានទទួលស្គាល់នៅសេចក្តីសម្រាប់នោះទេ។ក្រសួងការបរទេសរបស់ហ្វីលីពីនបានបញ្ជាក់ថាក្រុមហ៊ុន Colombia Picture Industry INC របស់ក្រុមហ៊ុន Sony ត្រូវបានបញ្ជាឲ្យបញ្ឈប់ការចាក់បញ្ចាំងលើខ្សែភាពយន្តនេះហើយពួកគេត្រូវបានអនុវត្តក្រុមហ៊ុន Sony Picture មិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអធិបាយតាមអ៊ីមែលនោះទេ។ គូបញ្ជាក់ផងដែរថាកាលពីឆ្នាំ2019ក្រសួងការបរទេសហ្វីលីពីនបានស្នើសុំឲ្យក្រុមហ៊ុន Dreamwork បដការបិទជាងរាភិបយន្តនៃខ្សែភិបយន្តគំនូជីវចល Abo Minnebal បន្ទាប់ពីឈុតមួយបានបញ្ហាអំពីខ្សែបន្តតក្រហមចំនួន9ចំណុចផងដែរ